អភិបាលរខេតត្បូងឃ្មុំនិងប្រតិភូមូនិធិប្រជាជនជប៉ុន Nippon Foundation និងអង្គការ Ericsson អញ្ជើញសម្ពោធដាក់ឲ្យប្រប្រើប្រាស់អាគារសិក្សានិងសមត្ថផលនានាក្នុងសាលាបឋមសិក្សាឈ្មោះទាជ្រុំនិងសាលាបឋមសិក្សាត្រពាំងស្រងាយនៅស្រុកដំបីថ្ងៃទី6ខែមិនិលឆ្នាំ2024លោកចំទៀវនីច័ន្ទធីតាអភិបាលរខេត ដំណាងដល់កំពង់ខ្ពួរអាយុដល់បណ្ឌិតជាមច័នសៅផាន់អភិបាលនៃគណៈអភិបាលខេត្តតំបងឃុំបានអញ្ជើញជាអធិបតីក្នុងពិធីសម្ពោធដាក់ឲ្យប្រប្រើប្រាស់ជាផ្លូវការនៅអាគារសិក្សាថ្មីចំនួន1ខ្នងមានចំនួន5បន្ទប់និងសមត្ថផលនានាក្នុងសាលាបឋមសិក្សាឈើទាលជ្រុំ នឹងអគារសិក្សាថ្មីចំនួន1ខ្នងមានចំនួន4បន្ទប់នឹងសមត្ថផលនានានៅក្នុងសាលាបឋមសិក្សាត្រពាំងស្រងាយនៅភូមិសាសស្រុកដំบายខេត្តតំបងឃុំដែលជាជំនួយរបស់ធរស្ថាមូលនីតិប្រជាជនជប៉ปปុនហៅថា Nippon Foundation តាមរយៈអង្គការវិជាស្ថានកែលម្អនិងអភិរក្សបរិស្ថានហៅកាត់ថា Erichorn ព្រមទាំងមានការចូលរួមប៉ាឌីភិបីពីបងប្អូនប្រជាពលរដ្ឋស្រុកជំនាញនីតិ10%និងកម្លាំងពលកម្ម5%ផងដែរ លោកចំទៀវនីចន្ទធីតាបានវិដំណ្ល័យខ្ពួរចំពោះស្នាដៃអបរំទាំងអស់ដែលមន្តីអបរំយុវជនក្នុងកិលាខេតក៏ដូចជាអាញាធរស្រុកដំបាយសម្រេចបានក្នុងឆ្នាំសិក្សា2022-2023នេះពេលកន្លងទៅដែលស្នាដៃទាំងអស់នេះគឺជាសមត្ថភាពថ្មីបំឋមទៀតទៅលើសមត្ថភាពសង្គមជាតិជាសក្តានុពលរួមដ៏សំស្របរបស់បុគ្គលិកអបរំនិងប្រជាពលរដ្ឋក៏ដូចជាអាញាធរស្រុកដំបាយផងដែរ លោកចំទៀវអភិបាលរងខេត្តក៏បានសម្ដែងការអក្គុនដល់ជ្រាវជ្រៅចំពោះមូលនិធិប្រជាជនជប៉ុននិផុននិងអង្គការអេរីខុនដែលបានចូលរួមជួយជំរុញច្រើនលើវិស័យអប់រំនៅកម្ពុជាក្នុងនោះក៏មានសាលាបឋមសិក្សាត្រពាំងស្រងាយនិងសាលាបឋមសិក្សាឈើទៀតជ្រុំក្នុងភូមិសាស្ត្រស្រុកដំបីយើងនេះឲ្យមានការរីចម្រើនសមស្របតាមបរិបត្តិថ្មីលើកម្ពស់វិស័យអប់រំបណ្ដំមិនាបង្កើតធនធានមនុស្សដើម្បីការភិវឌ្ឍប្រទេសជាតិឆ្លលើការនុវត្តយុទ្ធសាស្ត្របញ្ចកោនដំណាក់កាលទី បាល់ក្រុមការដឹកនាំប្រកបដោយកិត្តិបណ្ឌិតរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាលោកចំទៀវនីចាន់ធីតាបានគូបញ្ជាក់ថាកិច្ចការសប្បរសនេះបានបង្ហាញឲ្យឃើញពីចំណងសាមគ្គីភាពមិត្តភាពរវាងប្រជាជននៃប្រទេសទាំងពីរកម្ពុជាជប៉ុនកាន់តែល្អប្រសើរឡើងនិងមានការភិវត្តបន្តទៀតបន្តថាមលុនេះសមត្ថភាពសាសនាដៃសមត្ថភាពកាងាគូផ្សំនឹងមនសិការវិជ្ជាជីវៈទាំងនេះ ជីវវន្តកម្មដ៏ធំធេងរបស់វិស័យអប់រំយុវជននិងកលាហើយក៏ជាការរួមចំណែកអភិវឌ្ឍវិស័យនេះដោយកិត្តិយសបំផុតទន្ទឹមនេះលោកជំទាវអភិបាលរងខេត្តបានលើកទឹកចិត្តដល់ក្រុមគួយគួយត្រូវខិតខំរៀនសូត្រក្រេបចំណេះដឹងពីលោកគ្រូអ្នកគ្រូជាវៀងទង្វើអបៃមុកនិងជាឆ្ងាយពីក្រងញានប្រែខ្លាច់ជាទំពាំងប្រកបដោយគុណភាពក្នុងការអភិវឌ្ឍប្រតិជាតិឲ្យកាន់តែរីចចម្រើនលើគ្រប់វិស័យ សូមជំរាបជូនថានាព្រឹកថ្ងៃទី6ខែមិនិលឆ្នាំ2024លោកជំទាវនីចាន់ធីតានិងប្រតិភូអញ្ជើញសម្ពោធសម្បត្តិផលនៅសាលាបឋមសិក្សាជ្រឿតាជ្រុំរូមមានអគារសិក្សាចំនួន1ខ្នងមានចំនួន5បន្ទប់ គន្លែងលឿងដីចំនួន1និងបន្ទប់បង្គន់អនាម័យចំនួន1ខ្នងមានចំនួន6បន្ទប់នៅប៉េរូសៀថ្ងៃខែឆ្នាំដដដែលលោកជំទាវអភិបាលរងខេត្តអញ្ជើញសម្ពោធសម្បត្តិផលសាលាបឋមសិក្សាត្រពាំងស្រងាយរួមមានអគារសិក្សាចំនួន1ខ្នងមានចំនួន4បន្ទប់គន្លែងលឿងដីចំនួន1ស៊ីតែនទឹកចំនួន1និងបន្ទប់បង្គន់អនាម័យចំនួន1ខ្នងមានចំនួន6បន្ទប់ផងដែរក្របបន្ទយការតទៅទានសារធិបដិ ឲ្យបានទឹកជាង5ក្រាមនៅក្នុងមួយថ្ងៃឬមួយស្លាប់ព្រាក ope ចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ីវអំប៉លប៊ីជេងម៎សៅសុំទឹកច្រឡូកទៅក្នុងអាហារនៅពេលចំអិនឬបរិភោគ